មើលចាំបានអត់ ចង់បបៃតងយើងត្រូវធ្វើដំណើរ ចាចាំកូនតាមមើលតែកូនប្រែគាត់តែនេះមានពាក្យសញ្ញានៅក្នុងនោះ មាន ចាចឹងតែដៃចាយកូនមួយមួយ ចាខ្ញុំដល់ អាជួយ អឺសញ្ញាក្បាលខ្មោច ពីគាត់នេះកូនសញ្ញាបាន សញ្ញាគាត់មីន ចាតាមត្រូវអត់តូច ត្រូវពីកា ចាចឹងបើយើងទៅសញ្ញានេះកូនកំដៅចិត្តកូនណាមានព្រោះចាដូចណា ចាំអ្នកអស់លោកមកដែរដែលគេដាក់សញ្ញាក្បាលខ្មោចនៅមុខផ្ទះដើម្បីអីទៅអានោះមានមីនមែនអ្នកគ្រូ មីនដាក់នៅតែកូន សញ្ញាប្រុងប្រយ័ត្នគ្រាប់មីន សញ្ញាក្បាលខ្មោច អានេះគេ សញ្ញាប្រុងប្រយ័ត្ន ផ្ទះនេះវាអត់ទាន់ទីមកអត់ទាន់ទៅដល់កូនចឹងគេដាក់ឲ្យយើងឲ្យយើងចង់ ចាំកូនកុំចូល ចាចឹងតាមទៅគ្រូថាអញ្ចឹងហើយវាគីឡូមីស្អីទៀតខាងដែរ ចឹងផ្ទះនោះមានមីនទេចឹងគ្រូចូល ចាគេដាក់សញ្ញានេះចានេះគេអត់ទាន់ឲ្យយើងចូលទៅគេអត់ទាន់ទៅដល់តែគេឲ្យយើងចូលទេចាគេដាក់ឲ្យមកគេដកក្បាលយើងចេញចាចាឡើយបន្ទាប់ពីកូនបានណាឆ្លើយនឹងវិទ្យាសាស្ត្រនេះហើយឥឡូវយើងចូលដល់ការស្ដាប់ពេលដៃមុនចេញពីរងមិនដែរនេះទៅ ត្រូវអ្នកគ្រូ ត្រូវ តែតែតែមកខ្ញុំមួយ ម៉ែមកជើងមក ចឹងតាឥឡូវតែគ្រូកញ្ញាអាត្មាស្ដាប់ណាឲ្យកូនស្ដាប់បាន ក្រៅ កូនស្ដាប់ ពី វា ក្នុង ទៅណា ណា ពេល ពេលពេលស្រែកឡើងនេះទេមិនមែន អត់ដែរ មិនមែនម៉ែខ្ញុំទេជើងធំខ្មៅព្រីកដូចនេះ រឿង ជើង កញ្ ក ជ្រោ ជ្រោង ងនិងកូនព បាទ ពែ កូន អឺ មានម៉ែពពែមួយរស់នៅជាមួយនឹងកូនក្នុងផ្ទះមួយក្បែរនឹងព្រៃកញ្ជ្រោងក៏លូកជើងតាមចន្លោះក្រោម ចាណា បង្ហាញកូនពពែកូនពពែស្ដាប់ឡើងតែទៅ សួរទំនួលឡើយស្បាយបានណាកូន បាទ ចាហើយកូនគិតពីសិន ជ្រោង ភាសានេះគេឲ្យគូសិនមកគិតសិន តាឥឡូវកូនស្ដាប់អ្នកគ្រូគាត់ហើយអញ្ចឹង រួចនៅកូនទៅរួចនៅ កូនចំនួន3 ចាអ្នកគ្រូនឹងសួរសំណួរចំនួន3ដល់កូន ចាណា មួយហេតុអ្វីបានជាចចក មិនស៊ីបានជាចចក អាចជា អាច ចច ជាកូនបាន ជ្រុំ ទាមទារឲ្យបាទការដឹកនាំគឺមានការប្រជុំបច្ចេកទេសទៅតាមកម្រិតថ្នាក់បានន័យថាទី1នៅពេលដែលលោកអ្នកគ្រូឲ្យគាត់ប្រជុំមើលលោកអ្នកគ្រូថ្នាក់ទី6ធ្វើថ្នាក់បន្ទប់គាត់បង្ខំឲ្យស្ងាត់មួយទេហើយបានន័យថាគាត់រៀនទី1អញ្ចឹងប្រជុំបច្ចេកទេសថ្ងៃនេះគឺលទ្ធផលដែលគាត់ទទួលបានគឺបានតែទី1អញ្ចឹងគ្រូគ្រូតែបើសិនជាដាក់គាត់មួយក្រុមទី1របស់គាត់ទី2របស់គាត់ទី3របស់គាត់ហើយឲ្យគាត់ទៅពិសាគ្នាថាតើកន្លែងណាដែលលោកគ្រូ ណាដែលគាត់នៅស្ទើគាត់នៅសអញ្ចឹងកន្លែងជូនទី